อรุณสุขสวัสดิ์ laptop ថ្មីរបស់ MSI មួយដែលមាន mã MSI Alpha15 ដែលលេខ 15 ហ្នឹងគឺបានន័យថា 15 inch អូខេអញ្ចឹងដល់មុនយើងបន្តទៅបន្តិចទៀតគឺមានរឿងពីរទី1ខ្ញុំឈឺចុះខ្ញុំនិយាយថាសាយវាយលើសំឡេងខ្ញុំហៀនធួងងងអញ្ចឹងអធិស្ឋានផងសម្រាប់កន្លែងហ្នឹង ហើយទី2គឺនេះគឺមិនមែនជាunboxing ទេនេះគឺជាគេហៅថាជាអ្វីដែលខ្ញុំគិតទៅលើ laptop មួយនេះអញ្ចឹងខ្ញុំបានទទួល laptop នេះពីខាង MSI ដើម្បីខ្ញុំយកមក review អញ្ចឹងខ្ញុំបានធ្វើការតេស្តវាទៅលើ game មួយចំនួនហើយខ្ញុំនឹងធ្វើការចែករំលែកអំពីបទពិសោធន៍របស់ខ្ញុំទៅលើ laptop ហ្នឹងក្នុងនាមខ្ញុំជា gamer ម្នាក់ អញ្ចឹងមុននឹងយើងបន្តទៅទៀតយើងធ្វើការមើលទៅលើ build quality របស់ laptop មួយនេះដែរអញ្ចឹង laptop MSI Alpha 15 នេះគឺមានទំហំអេក្រង់ 15 inch ដែលជាហេតុផល ដាក់លេខ 15 នៅខាងក្រោយ model name របស់វាហើយសម្រាប់ build quality វិញគឺវាមាន metallic build quality អញ្ចឹងអ្វីដែលខ្ញុំចូលចិត្តហ្នឹងគឺវារៀងប្រឡាក់តិចជាពិសេសនៅពេលដែលដៃយើងរៀងជាប់ខ្លាញ់រៀងអីហ្នឹងគឺវារៀងប្រឡាក់នៅចំពីលើហ្នឹងទៀតហើយអ្វីដែលសំខាន់ទៅលើគម្របរបស់វាហ្នឹងគឺមាន logo Thunderbird ដែលជាបាក់សីពណ៌បៃតងហ្នឹង គឺប្លែកមែនតើម្ដងដែលវាប្លែកដល់ថ្នាក់ថារៀងច្រឡំផងពេលខ្លះថាហ្នឹងវាជាស្អីគេដូចថាជា brand ថ្មីព្រោះថាយើងដឹងថា MSI គឺជា brand មួយដែលសុទ្ធសឹងតែពណ៌ក្រហមសុទ្ធតែម្ដងអញ្ចឹងគឺ Thunderbird ពណ៌បៃតងនេះគឺវារៀងប្លែកនៅពេលដែលយើងបើក laptop ហ្នឹងទៅមើលនៅខាងក្នុងវិញគឺយើងនឹងឃើញ RGB keyboard របស់ laptop មួយនេះអញ្ចឹង RGB keyboard របស់ laptop មួយនេះគឺពិសេសត្រង់ថា គឺគ្រប់ key ទាំងអស់គឺមាន RGB light របស់វាមិនមែនធ្វើការដាក់បន្ទះ LED light នៅចំពីក្រោមមួយបន្ទះហើយដើម្បីឲ្យវាភ្លឺគ្រប់ទេអញ្ចឹងផលប្រយោជន៍របស់ per key RGB lit នេះគឺបានន័យថាគ្រប់ key ទាំងអស់គឺនឹងមានពន្លឺស្មើគ្នាស្អាតជាង keyboard ដែលប្រើប្រាស់បន្ទះមួយខាងក្រោមដើម្បីធ្វើឲ្យ key ទាំងអស់ហ្នឹងគឺមានពន្លឺពីរបន្ទះតែមួយហើយបន្តមកទៀតយើងធ្វើការមើលទៅលើ spec របស់ laptop នេះគឺ laptop នេះដែរគឺប្រើប្រាស់ AMD CPU ដែលវាជាអ្វីដែលប្លែកមួយសម្រាប់ CPU មួយនេះគឺគេប្រើប្រាស់ AMD Ryzen 7 3750 Quad Core ចំនួន 2.3 GHz ហើយសម្រាប់ RAM មួយគឺប្រើប្រាស់ DDR4 ចំនួន 16GB ជាមួយនឹង PCIe SSD M2 ចំនួន 512GB សម្រាប់ display របស់ laptop នេះវិញគឺចំនួન 15 display នឹងហើយ 15.6 បើនិយាយឲ្យច្បាស់តែម្ដង ហើយ resolution គឺ 1920 x 1080 បានន័យថាវាជា full HD display IPS panel សម្រាប់ GPU វិញគឺគាត់ប្រើប្រាស់ AMD Radeon RX 5500M ដែលមានចំនួន 4GB virtual memory ជាមួយនឹង GDDR6 អូខេអញ្ចឹង spec ទាំងអស់ហ្នឹងគឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាហើយដែលអ្នកទាំងអស់គ្នាអាចធ្វើការមើល review ជាច្រើននៅលើ internet បានប៉ុន្តែ អ្វីដែលខ្ញុំនឹងធ្វើការនិយាយឲ្យសង្កត់ទៅលើហ្នឹងគឺទៅលើ gaming performance ក៏ដូចជាការងារខ្លះៗដូចជា Word Excel ឬមួយក៏ការប្រើប្រាស់គ្រាន់តែ browsing មើល YouTube មើលអីហ្នឹងថាតើវាយ៉ាងណាដែរអញ្ចឹងសម្រាប់បទពិសោធន៍របស់ខ្ញុំផ្ទាល់តែម្ដងខ្ញុំធ្វើការប្រើប្រាស់ laptop នេះដើម្បីលេង game ចំនួន 4 នៅក្នុងហ្នឹងគឺមាន GTA Dota 2 CS:GO ជាមួយនឹង PUBG Steam គឺយើងឃើញថានៅក្នុងចំណោម game ទាំង 4 ដែលខ្ញុំធ្វើការតេស្តហ្នឹងគឺមាន game មួយដែលគេអត់ទាន់ធ្វើការកែសម្រួលឬមួយក៏យើងអាចហៅថាជា AMD Gaming Optimization Experience ដែលជាការកែសម្រួលមួយដើម្បីឲ្យ game ហ្នឹងគឺ run រឹតតែល្អនៅលើ laptop មួយនេះអញ្ចឹងនេះគឺជាបទពិសោធន៍របស់ខ្ញុំទៅលើ game នេះម្ដងមួយទី1ទៅលើ CS:GO CS:GO គឺខ្ញុំបានចូលទៅលេងទៅក្នុង game ធម្មតាដែរប៉ុន្តែអ្វីដែលខ្ញុំបានចំណាយពេលច្រើនហ្នឹងគឺទៅលើ training lobby ដែលមានត្រឹមតែបបទេដែលយើងធ្វើការ training aim របស់យើងអញ្ចឹងទៅលើ frame rate គឺអ្វីដែលខ្ញុំរៀបចំសម្រាប់ CS:GO ហ្នឹងគឺខ្ញុំហៅថាជា competitive setting សម្រាប់អ្នកគាត់អត់ដឹងថា competitive setting ហ្នឹងជាអ្វីគឺភាគច្រើនគឺគេធ្វើការទម្លាក់ graphic ដើម្បីទាញយក FPS រឹតតែច្រើនរឹតតែល្អអញ្ចឹងដែរទៅលើ CS:GO គឺអត់មានបញ្ហាអ្វីសោះតែម្ដងនៅពេលដែលខ្ញុំធ្វើការដាក់ graphic របៀប competitive setting ហ្នឹងគឺគ្រប់ទាំងអស់សឹងតែ very low ហើយមានតែប្រមាណទេដែលមានលក្ខណៈថា normal ក៏ដូចជា high ដែលយើងត្រូវការហើយ graphic គឺវា run បានរហូតដល់ 200 ទៅ 300 frame ឯណោះទី2គឺ GTA អញ្ចឹង GTA នេះខ្ញុំបានធ្វើការ load ចូលទៅក្នុង story mode ដែលខ្ញុំធ្វើការសេរី setting វាឲ្យខ្ពស់ ព្រោះថា GTA អត់មានការលេងបែបប្រកួតទេគឺ GTA គឺការលេងលក្ខណៈថាយើងលេងយកសប្បាយយើងចង់លេងទៅឲ្យត្រជាក់ភ្នែកហើយអ្វីដែលខ្ញុំចង់បានហ្នឹងគឺខ្ញុំអត់ត្រូវការរហូតដល់ 144 FPS ទេគឺខ្ញុំត្រូវការតែ 60 FPS ទេពីព្រោះថា game នេះគឺ game យើងលេងលក្ខណៈ chill យើងមានgameលេងបែបប្រកួតលេងលក្ខណៈ chill អញ្ចឹងទៅលើ GTA នេះដែរនៅពេលដែលខ្ញុំដាក់ setting វារៀងខ្ពស់ទៅគឺយើង ឃើញថាកង្ហារវាចាប់ផ្ដើមរៀងវល់ហើយFPS 60 FPS ដែលខ្ញុំចង់បានហ្នឹងគឺមិនមានបញ្ហាទេជាស្ដែងទៅលើ game GTA នេះដែរគឺទៅលើ FPS ខ្ញុំបានខ្ទង់ពី80ទៅ100ជាមួយនឹង setting ខ្ពស់បំផុតរបស់ GTA ដែលយើងអាចធ្វើទៅបានហើយទៅលើនេះគឺដោយសារតែការប្រើប្រាស់ IPS panel របស់ laptop MSI Alpha15 នេះដែរគឺត្រជាក់ភ្នែកល្អមើលមែនតែម្ដងទី3គឺយើងធ្វើការមើលទៅលើ Dota 2ខ្ញុំគេលេង Dota 2ម្នាក់ដែរអញ្ចឹងអូនទៅចោះបានប្រហែលជា 4.6 solo MMO ដែរជំនាន់ហ្នឹងសម្រាប់ Dota 2ខ្ញុំធ្វើការដាក់ setting វានៅលក្ខណៈក្រោម average បន្តិចបន្ទាប់មកធ្វើការ boost នៅ graphic ដើម្បីមើលទៅវារៀងស្អាតដើម្បីកុំឲ្យវាមើលទៅដូចថាវាកកិចទេព្រោះយើងចង់លេង Dota 2 game MOBA មួយដែរគឺយើងចង់ឲ្យមើលទៅរៀងស្អាតដែរអញ្ចឹងបទពិសោធន៍របស់ខ្ញុំទៅលេង Dota ទៅលើការលេង Dota 2នេះខ្ញុំធ្វើការជ្រើសរើសយក Invoker ចេញមកលេងធ្វើការ spam ជាមួយនឹង Meteor ចេញមកឃើញថាការ spam ជាមួយនឹង skill មួយចំនួនគឺវាមិនអីទេប៉ុន្តែអ្វីដែលខ្ញុំអត់ទាន់បានសាកល្បងហ្នឹងគឺធ្វើការ spam រហូតដល់ទាំង laptop តែម្ដងទោះបី desktop របស់ខ្ញុំប្រើប្រាស់ i5 overclock ទៅដល់ 9.9 GHz ក៏ដោយក៏នៅតែធ្វើការធ្លាក់ FPS រហូតមកដល់ 20 FPS ដែរប្រសិនបើយើងធ្វើការ spam ច្រើនប៉ុន្តែយើងត្រូវដឹងថាការលេង Dota 2 ធម្មតាប្រសិនបើយើងអត់លេងអា map ធ្វើការ spam skill អីនឹងច្រើនទេការលេងជាលក្ខណៈប្រកួតឬមួយក៏ការលេងជាលក្ខណៈ casual solo rank ឬមួយក៏អត់ rank ហ្នឹងគឺវាគួរតែមិនមានបញ្ហាអ្វីទាំងអស់អញ្ចឹង Dota 2គឺអាចលេងបានគ្មានបញ្ហាអញ្ចឹងឥឡូវយើងដល់ game ទី4ដែលជា game ខ្ញុំលេងបច្ចុប្បន្ននេះហើយគឺ game PUBG PC នៅពេលដែលខ្ញុំធ្វើការ load ចូលលេង game PUBG PC គឺបទពិសោធន៍គឺវាមិនសូវល្អសោះតែម្ដងគឺខ្ញុំទទួលបាន frame ចន្លោះពី60ទៅ90 laptop នេះគឺមានអត់បានធ្វើការផ្សាយថាគឺបាន optimize សម្រាប់ PUBG PC នោះទេហើយណាមួយគឺខ្ញុំត្រូវតែទទួលស្គាល់តែម្ដងខ្ញុំមិនមែននិយាយនេះដោយសារតែ MSI គាត់ឲ្យ laptop នេះមកខ្ញុំ review ទេក៏មិន MSI ឲ្យលុយខ្ញុំដែរគឺ review នេះគឺខ្ញុំជា review ជាគំនិតរបស់ខ្ញុំតែម្ដងគឺ PUBG PC គឺជា game មួយដែល optimize មិនសូវល្អទោះបីប្រើប្រាស់ desktop ឬមួយក៏ laptop អីក៏ដោយអញ្ចឹង game PUBG PC នេះមួយគឺ optimization ក៏ដូចជាតម្រូវការរបស់ game នឹងតែម្ដងគឺវាខ្ពស់អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់លេង PUBG PC laptop នេះគឺប្រហែលជាមិនមែនជំរើសរបស់អ្នកទាំងអស់គ្នាទេប្រសិនបើចង់លេងបែបប្រកួតប្រហែលជាត្រូវ consider ក៏ដូចជាគិតក្នុងការទិញ desktop ឬមួយក៏ laptop របស់ MSI ឬមួយក៏ brand ណាក៏ដោយដែលមាន spec ខ្ពស់ជាងនេះប៉ុន្តែប្រសិនបើអ្នកនរណាចង់ទិញ laptop នេះដើម្បីរៀនឬមួយក៏ធ្វើការមកល្មមក៏ដូចជាលេង game ពេលយប់អ្នកខ្លះក៏សួរខ្ញុំថាអាចលេង PUBG Mobile Emulator បានអត់ PUBG Mobile Emulator នេះគឺរត់តែជា game មួយដែលខ្ញុំអាចធ្វើការលើកមកបានមកទៀត PC ខ្ញុំ run PUBG PC បានចន្លោះពី140ទៅ240 frameប៉ុន្តែ PUBG Mobile Emulator ខ្ញុំ run បានប្រហែលជា40ទៅ60 frame ដោយសារតែវាមិនមែនបង្កើតមកសម្រាប់ការលេងនៅលើកុំព្យូទ័រប៉ុន្តែអាចលេងបានសម្រាប់ laptop នេះគឺដូចរបស់ខ្ញុំអញ្ចឹងទោះបីជាកុំព្យូទ័ររបស់អ្នកខ្លាំងប៉ុណ្ណាក៏ដោយគឺលេង PUBG Mobile Emulator នៅតែ40ទៅ60 frame ដូចគ្នាអូខេអញ្ចឹងឥឡូវគឺការផ្ដល់បទពិសោធន៍របស់ខ្ញុំគឺចប់ប៉ុណ្្នឹងហើយអញ្ចឹងសំណួរចុងក្រោយសួរថាតើអ្នកណាគេគួរទិញ laptop MSI Alpha15 នេះអញ្ចឹងគឺទី1គឺខ្ញុំគិតថាសម្រាប់អ្នកដែលគាត់ត្រូវការ laptop ដំបូងរបស់គាត់ដែលគាត់មាន budget មួយល្មមក្នុង 1000 ហ្នឹងគឺគាត់គួរតែ consider Alpha 15 នេះសម្រាប់អ្នកដែលគាត់ជាអ្នកធ្វើការក៏ដូចជាអ្នកលេង game casual គឺត្រូវមែនតើសម្រាប់អ្នកគាត់លេងប្រកួត AAA title ក៏ត្រូវដែរប៉ុន្តែសម្រាប់អ្នកដែលគាត់លេង PUBG PC ក៏ដូចជា Battle Royale មួយចំនួនដែលមិនទាន់ optimize ល្អដែលយើងត្រូវទទួលស្គាល់ហ្នឹងគឺ laptop នេះគឺប្រហែលជាមិនមែនសម្រាប់គាត់ទេហើយបន្ថែមពីនឹងទៀតប្រសិនបើគាត់ធ្វើការរៀបចំ YouTube អីបន្តិចតួចបងមាន YouTube channel ចង់ edit video ចង់ edit អីបន្តិចតួចគឺ laptop នេះគឺវាអាចជួយបានដូចគ្នាដោយសារតែទៅលើ GPU និង CPU ហ្នឹងគឺល្មមនៅក្នុងការ render គ្រាន់តែចំណាយពេលរៀងយូរបន្តិចដើម្បី render video clip នឹងចេញមកអូខេអញ្ចឹងបទពិសោធន៍របស់ខ្ញុំមានតែប៉ុណ្្នឹងខ្ញុំសង្ឃឹមថាខ្ញុំបានជួយអ្នកនរគ្នានៅក្នុងការសម្រេចចិត្តដើម្បីទិញ laptop បន្ទាប់ឬមួយក៏ធ្វើការ upgrade laptop ឬមួយក៏ធ្វើការទិញ laptop ទី1របស់អ្នកនរគ្នាត្រូវចាំថាធ្វើការឆែកមើល review បន្ថែមទៀតសង្ឃឹមថាខ្ញុំនឹងធ្វើការបង្ហាញ review បន្ថែមទៀតជូនអ្នកទាំងអស់គ្នាមុននឹងធ្វើការសម្រេចចិត្តអូខេអរគុណខ្ញុំបាទឈ្មោះរៀមហើយយើងនឹងជួបគ្នានៅលើ stream បាយ